នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្កោ 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពន្យល់កម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់ក្សត្រីចាំមានសក្តិសិទ្ធិដល់ម្ចាស់ក្សត្រីប្រើគ្រីមឌីអភេរាអូនកើតអីហ៎ហេតុអីទេនេះបងតែមកសួរថាអូនកើតអីទៀតទេណែភេរាជប់សិនលែងដៃខ្ញុំខ្ញុំប្រាប់ថាលែងដៃខ្ញុំលែងមិនក៏អូននិយាយបែបនេះអូននិយាយប្រាប់ហេតុផលមកបងសិនមកបានទេនិយាយប្រាប់ហេតុផលមកបងសិនមកភេរាហេតុផលអីគេមានតែបែកគ្នាទេថាម៉េចហេតុអីក៏អូនត្រូវបែកគ្នាជាមួយនឹងបងនោះហេតុអីហេតុអីក៏ត្រូវបែកគ្នាភេរាខ្ញុំអត់ចេះតាមទេនេះបងបានទាញអូនចូលសៃវិញប្រកួតខ្ញុំសុខចិត្តដែរចេញវិញភេរាអូនស្ដាប់បងសិនទៅភេរាបានហើយអូនអត់មានរឿងអីវិញឆ្ងាយត្រូវនិយាយជាងនេះទៀតទេអូនគ្រាន់តែចង់ប្រាប់បងថាអូនសោកស្ដាយណាស់មកពីអូនល្ងង់ភេរាអូនអូនស្ដាប់បងសិនទៅបានទេបានហើយនេះបងធ្វើបានសម្រេចហើយនេះបងនៅចង់បានអីទៀតនេះបេះដូងអូនក៏បងយកបានខ្លួនអូនក៏បងយកបានទេមានគំនិតស៊ីជ្រៅតែអូនសុំអត់អោតែបងពួកគេធ្វើបានសម្រេចហើយបងពួកគេណាភេរាអូនស្ដាប់បងសិនមីអូនយល់ច្រឡំហើយណាស្គាល់បងនៅមិនទាន់ច្បាស់នៅឡើយទេមែនហើយអូនយកច្រឡំតែសាតែអូនយកច្រឡំនេះហើយតែអូនមានថ្ងៃនេះអូនច្រឡំថាសម័យនេះនេះអត់មានព្រានារីទេមកពីអូនច្រឡំហើយគឺអូនច្រឡំហើយភេរាជប់សិនឆាប់លែងខ្ញុំបាក់ខ្ញុំហៅពលិអាចចាប់លោកណាភេរាគឺបងណែភេរាអូនយល់ច្រឡំហើយភេរារឿងរៀបការកូននៅក្នុងឆ្នាំនេះបាទឆុងជាមួយនឹងក្មួយវ៉ាន់ឌីអញ្ចឹងតែយើងគិតធ្វើយ៉ាងម៉េចទៅបងពាក្យថាស្នេហ៍មួយម៉ាត់ណែបងគិតថាឲ្យពួកគេភ្ជាប់ពាក្យជាមួយគ្នាសិនល្អទេបងអនុសាកូនលោកបងក៏ប៉ុន្តែពេលនេះទៅតែដើមឆ្នាំទេណាបើភ្ជាប់ពាក្យពីឥឡូវទៅគឺវាយូរពេកទេដឹងហីអូវាមិនយូរទេអូនគ្រាន់តែមួយឆ្នាំនោះថ្មិចបាក់ថ្មិចបាក់គឺដល់បាត់ទៅហើយតែសំខាន់ពួកយើងចាស់ចាំងរៀបចំភ្ជាប់ពាក្យឲ្យគេឲ្យទៅនេះក៏ជាសញ្ញាមួយដែលបញ្ជាក់ថាពួកគេមិនមែននៅទំនេរទៀតទេមិនចឹងឯអូនមែនហើយបើអញ្ចឹងវាក៏ជាការ
ល្អម្ចាស់ដែរកូនវីសាគេនឹងមានទំនុកចិត្តក៏ប៉ុន្តែបាត់តាមចិត្តគេនោះខ្ញុំដឹងច្បាស់ណាស់បងគេមិនចង់នៅយូរទេតែធ្វើយ៉ាងម៉េចបើវាឆុងឆ្នាំនឹងគ្នាទៅហើយអញ្ចឹងមានតែចាស់ចាស់យើងនេះដឹងតែពីព្រមព្រៀងគ្នាទៅគឺបានហើយហើយអូនកុំបារម្ភច្រើនពេកណាឯចំណាយកូនឌីវិញណាកុំបារម្ភពីគេអីពីព្រោះថាគេគឺស្របតាមបំណងរបស់គេទៅហើយគេជាកូនស្ដាប់តាមបង្គាប់ណាចាអឺបើអញ្ចឹងសម្រាប់ថាព្រមព្រៀងគិតតាមនឹងចុះណាបងចាគ្រួសាររបស់ពួកយើងទៅពីនឹងថ្កុំថ្កើងតទៅមុខទៀតមែនហើយអីក៏មិនទទួលទូរស័ព្ទអញ្ចឹងចូលពីបេះដូងបងផងទៅអាវីសាណែលេងមើលបងមិនលេងទេបងមិននិយាយលេងទេវីសាបងពិតជាស្រឡាញ់អូនមែនលេងអូនព្រមស្រឡាញ់បងទេលេងខ្ញុំឈប់សិនអាវីសាលេងមើលអាវីសាបងស្រឡាញ់អូនយូរហើយតែបងមិនហ៊ាននិយាយប្រាប់អូនតែពេលនេះអូនជារៀបការទៅហើយបងមិនអាចលែងទុកទៀតបានទេពីប្រហែលថ្ងៃទីចិត្តដល់មង្គលការរបស់បងហើយនឹងនេះហើយខ្ញុំត្រូវតែបញ្ជាក់ការពិតឲ្យបានព្រោះបេះដូងរបស់បងមួយនេះមិនអាចខ្វះបងបានឡើយអវិសាអវិសាហេតុអី
បងដនបងឯងជួយគិតខ្ញុំផងមើលហាគិតយ៉ាងម៉េចបើគ្រប់យ៉ាងខ្លាចជាការពិតអស់ទៅហើយហ្នឹងតែបងឯងដឹងហើយតើថាខ្ញុំនេះស្រឡាញ់វីសាបើសិនជាវីសាបានតែមកនេះនោះតើខ្ញុំគិតយ៉ាងម៉េចវាជាសមត្ថភាពរបស់ឯងគឺមកពីឯងនេះវាមិនបានកាសនឹងហើយមិនមែនចឹងទេបងឯងសាកគិតមើលតើបើសិនជាវីសាបានតែមកនេះនោះបងឯងនេះនឹងចាញ់គេគ្រប់ចាំងឯងក៏មកបំភ័យយើងណាបើអានេះវាការជាមួយវីសានោះវានឹងទៅគ្រប់គ្រងការងាររបស់ក្រុមហ៊ុនប៉ាវីសាហើយចុះអានឹងវាមិនដកបន្លាចេញពីទូយូរទៅហើយទេណែនាំប្រាប់បងគឺជាវីសានោះអីបងឯងជឿសម្ដីនឹងដែរតើសម្ដីនេះបងឯងគួរទុកចិត្តដែរទេបងឯងជឿដែរទេថាលោកអាកេតជួបបានទេមិនចៃជ្រុលបែបមកឌីចំពោះប៉ាណាជឿមិនជឿគាត់ទេចុះតដងបងឯងគិតថាគាត់ស្រឡាញ់អ្នកណាជឿរវាងបងហើយនឹងមកឌីមើលតែលោកតាគាត់ទុកចិត្តតានេះទេតែយើងឆន់ណាតាអានេះវាមានវិតាមីនអីបានជាគ្រប់គ្នាចូលចិត្តវាអញ្ចឹងអញ្ចឹងបងឯងសាករៀនរៀងមកគុលខាងសិនទៅក្រែងនឹងអាចឈ្នះគេបានម្ដងយើងមិនទាំងទេយើងចង់ឲ្យអានេះវារៀបការជាមួយមនុស្សដែលវាអត់ស្រឡាញ់វាទទួលបានអ្វីដែលល្អល្អមករហូតហើយហើយពេលនេះវានឹងបានទទួលនៅអ្វីដែលអន់អន់បំផុតវានឹងភ្ញាក់ខ្លួនហើយកៃដេកមិនប្រនហើយជាកូនអ្នកធំទៀតហេតុអីបានជាមិនចង់បានតែហេតុអីក៏ថ្ងៃនេះខ្ញុំបែរជាគិតដល់បងរិចខ្លាំងម្ល៉េះតែបើមានហេតុការណាមួយកាត់ឡើងនាំឲ្យខកខានបាន